ប្រទេសអូស្ត្រាលីបានអរិកាពីការរកឃើញករណីឆ្លងជំងឺកូវីដ-19នៅក្នុងប្រទេសអូស្ត្រាលីដោយគិតត្រឹមថ្ងៃសៅរ៍ទី២៨ខែសីហាឆ្នាំ២០២១ប្រទេសអូស្ត្រាលីបានអរិកាពីការរកឃើញករណីឆ្លងជំងឺកូវីដ-19ថ្មីៗចំនួន១៦៥ករណីទៀតខណៈប្រទេសមួយនេះកំពុងតែប្រយុទ្ធប្រឆាំងនឹងរលកទី៣នៃជំងឺឆ្លងដកាច់សាហាវមួយនេះបើតាមការចេញផ្សាយដោយស្តាព័ត៌មានចិនសិនហួរ អូស្ត្រាលីនៅថ្ងៃសៅរ៍ទី២៨ខែសីហាឆ្នាំ២០២១បានរាយការណ៍ពីការរកឃើញករណីឆ្លងជំងឺកូវីដ-19ថ្មីៗចំនួន១៦៥ករណីបន្ថែមទៀតខណៈប្រទេសនេះកំពុងបន្តប្រយុទ្ធប្រឆាំងនឹងរលកទី៣នៃជំងឺឆ្លងរាតត្បាតដកាច់សាហាវនេះនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មានចិនសិនហួរនេះគឺជាលើកទី២ហើយគិតចាប់តាំងពីការផ្ទុះឡើងនៃជំងឺឆ្លងរាតត្បាតមួយនេះដែលប្រទេសអូស្ត្រាលីបានរាយការណ៍ពីការរកឃើញករណីឆ្លងថ្មីៗ
ីរដ្ឋធានីរបស់អូស្ត្រាលីក៏បញ្ជាក់ថាបើតាមគេហទំព័រ World Ometer រហូតមកទល់ពេលនេះអូស្ត្រាលីបានកត់ត្រានៅករណីឆ្លងជំងឺ COVID-19 សរុបនៅទូទាំងប្រទេស 49,938 ករណីក្នុងនោះមានអ្នកស្លាប់993នាក់និងអ្នកជាសះស្បើយ32,942នាក់កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ